ថយតមែនអូចាំចាំឈប់ឈប់ឈប់ខាយនឹងចាំមកអត់តាចេញណាអើកាបាន5 1ខែប្រាប់តែពុកចប់កាមេរ៉ាចាប់យកឯហ្នឹងមួយអូយពលករពលករពលករជំនាញហើយនេះពលករដោយសារមានញឹកនេះបកស្បោងនៅកូរ៉េអូយហត់ណាស់បងប្អូនអើយមើលសួរឥឡូវសួរអ្នកធ្វើការនេះមើលសួរបងមានសួរបាទសួរហើយឥឡូវសួរបងខាងនេះមុនសិនបងធ្វើការនៅកូរ៉េបានឆ្នាំហើយតមកបងបានប្រាក់ខែមួយខែបានដែរបានប្រាក់ខែសាកល្បង1លាន36ចុះមុនមកក្នុងចិត្តគិតថាមកកូរ៉េមិនដែរសបាយឬក៏ស្រួលការងារបែបណាអីគិតថាឃើញបងបងគាត់មកសុបាយខ្ញុំមកទៅកំសត់ដល់ហើយទៅចេញឲ្យចេញពីខាងនេះឲ្យកប់កំសត់មិនទៅសួរទៅកំសត់ត្រង់អីគេសត់តែមកបែកពុនបែកពុនហើយចុះកាលទៅប្រពន្ធតែគាត់បែកគ្នាមានអារម្មណ៍មិនដែរមានអារម្មណ៍ចង់មកដល់ពេលមកបែកពុនមានអារម្មណ៍នឹកនឹកមិននឹកត្រង់មិននឹកការសាងស្នេហ៍ពីដំបូងតែលេខកំពេចអីអរជួបបងខាងនោះឲ្យបងមកកូរ៉េបានឆ្នាំហើយបងអរឆ្នាំជាងហ្នឹងបានប្រាក់ខែមួយខែបានណាបានរៀនខ្សែរៀនខ្សែការងារធ្វើអញ្ចឹងជាប្រចាំអីក៏មិនការងារយូរធ្វើម្ដងយូរយូរធ្វើម្ដងអឺធ្វើម្ដងហ្នឹងចំណាយពេលប្រហែលម៉ោងនេះក្នុងមួយហ្នឹងម៉ោងពីរចំណាយពេលហើយកន្លះម៉ោងដែរមួយក៏ពេលពិបាកដែរ1ម៉ោងដែរហ្នឹងចឹងនេះជាសកម្មភាពរបស់គាត់ធ្វើការកសិកម្មយ៉ាប់ដល់បងអើយចំណេះឲ្យគេឲ្យកូនទៀតដើម្បីអនាគតពុនគេហើយយកបងមានគ្រួសារនៅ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 ចង់មានចង់ប្រកាស Facebook ឬក៏លេខទូរស័ព្ទនៃចង់បាននេះរលុយបានសិនបាច់ចាំគេអត់រស់ចាំគេអត់រស់អត់រស់យើងមើលគេមិនរស់យើងយកថ្មីហ៎បាត់ចឹងនេះជាប់ហើយសួស្តីបងបាទសួស្តីអូយបងដូចជាមានញឹកការងារណាបងណាមានញឹកអើយការងារបាច់ទេខ្ញុំក្រសួងការងារហ្នឹងបានចុះមកផ្ទាល់កន្លែងការងារបងឃើញបងធ្វើអញ្ចឹងខ្ញុំត្រេកអរឡើងខ្មែរចេះខំប្រឹងធ្វើការមកស្រុកគេអញ្ចឹងបងហ្នឹងហើយឃើញបងធ្វើការកន្លែងហ្នឹងបានឆ្នាំហើយខ្ញុំ6ឆ្នាំហើយអូយូរដែរហើយចឹងព្រោះបើជាលុយសល់លុយច្រើនមកទៅសល់សល់លុយ70000ដុល្លារឡើយ70000ដុល្លារវាមានគ្រួសារហ្នឹងបងនៅកន្លោះកន្លោះស៊ីណាស់បង original អូ original ទៀតអញ្ចឹងបើសិនជានារីណាក់បានគាត់សំណាងបើសិនជាគាត់នៅជិនអាយុប៉ុន្មានហើយឆ្នាំហ្នឹងបងឆ្នាំថ្មីអាយុ27ហើយបងអូគាត់27អញ្ចឹងមានកំមុំណាចង់បានគាត់ទេតាក់ទងតាមរយៈអីផងក្រុមហ៊ុន ABC អញយកតើចូលនៅតាមយក